បាទបងប្អូននេះខ្ញុំនឹងប្រាប់ថ្នាំកាពះមួយមុខទៀតប៉ុន្តែនេះមានប្រយោជន៍3មានប្រយោជន៍3តែបើគុណភាពអត់បានប្រមាណទេគុណភាពបាន50%ទេដូចទី1ជំនួយកាពះទី2ការទល់លាមកទី3សម្រួលបាត់ជើងធំសម្រួលបាត់ជើងធំហើយបងប្អូនចង់ដឹងឆ្ងល់ថាឱសថអីរុក្ខជាតិអីគឺបងប្អូនចាំខ្ញុំប្រាប់បងប្អូនតាមខ្ញុំនេះដូចផ្លែចេកបងប្អូនផ្លែចេកនៅខ្ចីគេថ្នាំកាពះជួយកាពះយើងសំខាន់ណារឿងកាពះយើងមនុស្សយើងម្នាក់នេះគឺសំខាន់រឿងកាពះនៅខ្ចីកាពះថ្នាំកាពះមួយដែរហើយបងប្អូនចង់ដឹងថាចូលទៅធ្វើម៉េចថ្នាំកាពះចូលធ្វើម៉េចបងប្អូនចិត្តហាលស្ងួតបងប្អូនបោកវាល្អិតក៏បានហើយឬមួយបងប្អូនមិនបោកទេទុកទាំងចនិតនោះក៏បានហើយបងប្អូនដាំទឹកដាក់ដូចយើងផឹកតែយើងហូបទាំងផ្លែចេកហើយហូបទាំងទឹកដូចគ្នាណាហើយទី2ពេលទុំអានោះជំនួយការទល់លាមកហើយនឹងជួយសម្រួលពោះវៀនយើងក្នុងពោះវៀនយើងណាបាទនោះទុំទី2ទី3ការយើងហូបទុំវាជំនួយទៅខាងបាត់ជើងធំអានឹងជំនួយកាពះជំនួយពោះវៀនទី3បងប្អូនដើមវាអញ្ចឹងបងប្អូនចង់បើថាបងប្អូនមិនចង់ហូបអានេះបងប្អូនយកស្លាបព្រាយើងព្រាបាយយើងខ្លីណាបងប្អូនយកមកដុតមកត្រង់យកទឹកវាទឹកដើមចេកណាក៏ជាថ្នាំកាពះមួយដែរនេះយើងហូបនោះក៏បានយើងហូបផ្លែក៏បានដែរដើមចេកវាមានគុណប្រយោជន៍វាមាន3ដូចប្រាប់ចឹងមានផ្លែចាស់ឬខ្ចីហើយនឹងទុំនៅទឹកនៅក្នុងដើមវានេះក៏ដូចគ្នាដែរថាគ្រប់ប្រភេទរុក្ខជាតិទាំងអស់គឺជាថ្នាំទាំងអស់ប៉ុន្តែយើងមិនដឹងថារុក្ខជាតិនឹងត្រូវថ្នាំអីតែlàយើងស្រាវជ្រាវពីចាស់បុរាណគាត់មានថ្នាំមកគាត់មានខ្លះគាត់មានសភៅគាត់កត់ទុកដើម្បីប្រាប់ក្មេងៗជំនាន់ក្រោយកូនចៅគាត់ជំនាន់ក្រោយហើយសំខាន់ណាស់រឿងកាពះយើងម្នាក់គឺសំខាន់រឿងកាពះហ្នឹងឯងកុំថាគេមិនថាខ្ញុំជាពិសេសបងប្អូនធ្វើការនៅរោងចក្រឬមួយ office អីគាត់ទៅសាងអង្គុយយូរអីទល់មកទល់អីចេកនៅខាងខ្ញុំហៅចេកសនៅខាងបងប្អូនខ្លះគេហៅចេកណាំវ៉ាយកទុំវាហ្នឹងព្រឹកឡើង1 2ដែរព្រឹក1 2ទៅឲ្យជួយការទល់លាមករបស់យើងណាដូចបងប្អូនធ្វើការនៅរោងចក្រនៅ office អីបងប្អូនយកទៅហូបចាស់អត់ខុសទេហើយនេះដូចខ្ញុំព្រឹកឡើងខ្ញុំហូប1 2ទៅប៉ុន្តែក្នុងនេះអស់ហើយបើនេះចាស់ហើយតែបានកាត់យកទៅបន្ទុំទៀតកាត់យកទៅបន្ទុំព្រឹកឡើង1 2ហូបចេកទុំនោះ1 2បាយថ្ងៃត្រង់ខ្ញុំមានចុងកើថ្ងៃណានោះម៉ោង1ម៉ោង2បានបាយព្រឹកណាបាយព្រឹកម៉ោង1ម៉ោង2សៀលបានបាយព្រឹកហើយបងប្អូនខ្ចីបងប្អូនហាន់ស្ដើងទៅបងប្អូនហាលថ្ងៃ
hộp bạn được chưa để những cách lè về máu nè chưa về bờ mình cờ tan cờ treo bóng bồn đặt đọ nòng đặt mình nữa rồi bắt đè rồi cặp hàng tàn ngồi để chị là hay bóng bồn trên nam tục tập từ mình nên coi mình nên coi cái mình sao gì ở bờประมาณជាមួយឆ្នាំបុរាណខ្មែរយើងទេប៉ុន្តែឆ្នាំបុរាណខ្មែរយើងឧទាហរណ៍ថាកាពះបើកាលណាជាឲ្យជាដាច់អត់ដូចខាងវិទ្យាសាស្ត្រឆ្នាំពេទ្យដូចឆ្នាំពេទ្យបានតែកាត់បន្ថយឲ្យជាដាច់ដូចខ្ញុំដូចមិនទាន់ឃើញខ្ញុំសង្កេតមើលហើយខ្ញុំតាមដានមើលដែរដូចអ្នកកើតជំងឺកាពះគាត់មានឆ្នាំបុរាណប្រសិទ្ធបើជាសាសគាត់យកមកលាបតែដូចមិនឃើញបាត់ទៅពេលលាបឆ្នាំដល់ពេលអស់ស្រួលឆ្នាំកើតមកវិញឈឺមកវិញតែឆ្នាំខ្មែរយើងបើថាបាត់គឺបាត់ដាច់តែម្ដងជាដាច់បាទនឹងមិនថាឲ្យយកមើលងាយទៅខាងវិទ្យាសាស្ត្រទេប៉ុន្តែការខ្ញុំសង្កេតឃើញគឺសឹងតែ90%ដូចឆ្នាំពេទ្យបាទហ្នឹងហើយបងប្អូនសាកមួយចោះហើយបងប្អូនចង់ដឹងបន្ថែមចង់ដើមជែកហើយឆ្នាំកាពះបងប្អូនអាចទាក់ទងមកតាមលេខទូរស័ព្ទខ្ញុំ017 36 23 24ហើយមួយខ្សែទៀត068 830 336ហើយបើ Messenger របស់ខ្ញុំ Facebook របស់ខ្ញុំ3តូមេតាអត់បានដាក់ជើងទេដាក់ជើងតហ្នឹងតយើងតហ្នឹងខ្ញុំខូចខ្ញុំយកអត់បានវិញខ្ញុំប្រើតូមេតាប្រើអត់មានប្រើអក្សរតូទេណាប្រើអក្សរតបងប្អូនអក្សរតដកវាតិចទៅមេតាឃើញរូបខ្ញុំហើយក្នុង profile គឺខ្ញុំដាក់រូបឆ្នាំកាពះហើយខ្ញុំឈរកាន់ឆ្នាំកាពះបាទបងប្អូនទីបើបងប្អូនចង់ទាក់ទងសួរបន្ថែមតែបងប្អូននៅឆ្ងាយបើបងប្អូននៅជិតអាចមកសួរខ្ញុំនៅផ្ទះក៏បានបើថានៅឆ្ងាយអាចទាក់ទងតាមលេខទូរស័ព្ទឬមួយឆាតរបស់ខ្ញុំនោះ Messenger ឃើញហើយបាទអរគុណច្រើនបងប្អូននេះជាអសត់បុរាណរបស់ខ្មែរយើងបងប្អូនចំណាំទុកនេះជាមួយមុខទៀតព្រោះឆ្នាំកាពះមានច្រើនប្រភេទជួនកាលអ្នកខ្លះត្រូវនឹងអានេះអ្នកខ្លះត្រូវនឹងឆ្នាំនោះអត់ខុសអ្វីពីយើងហូបសន្លជួនកាលអ្នកខ្លះហូបប្រៃអ្នកខ្លះហូបសាបឧទាហរណ៍សន្លមួយឆ្នាំងគ្នា5នាក់ក្នុងផ្ទះគឺអត់ត្រូវគ្នាទេហើយយើងបើថាមុខនេះមិនបាត់គឺយើងដូរឆ្នាំទៅមុខនោះប៉ុន្តែមុននឹងដូរបងប្អូនរយៈពេល3ថ្ងៃទៅ4ថ្ងៃបើថាឆ្នាំដែលវាត្រូវបងប្អូនដាក់តែមួយឆ្នាំងនោះគឺដឹងហើយផឹកតែមួយកែវដឹងថាគុណភាពឆ្នាំនោះវាត្រូវមួយយើងឬមួយយ៉ាងណាហើយយើងតាមដានអស់មួយឆ្នាំតិចរួចយើងសង្កេតមើលក្នុងខ្លួនយើងតែវាធូរឬមួយវាថយយ៉ាងម៉េចហើយខ្ញុំដឹងហើយបងប្អូនបាទអរគុណច្រើនបងប្អូននេះជាឱសថបុរាណរបស់ខ្មែរយើងហើយនៅមានច្រើនឆ្នាំបុរាណខ្មែរយើងគឺមានច្រើនមុខច្រើនប្រភេទក្នុងរូបជាតិរបស់ខ្មែរយើងបាទហើយនេះវីដេអូទី2រឿងឆ្នាំកាពះនៅមានប្រភេទទី2ដូចផ្លែចេកណាដូចដើមចេកហើយគឺសិតតែជាឆ្នាំខ្មែរមួយដែរឆ្នាំខ្មែរបុរាណរបស់យើងមួយដែរបងប្អូនបាទអរគុណច្រើនបងប្អូន